សួស្តីបងប្អូនថ្ងៃខ្ញុំមកបង្ហាញពីកូនកដោពេជ្របងប្អូនបាទដាច់មកពេលរយៈពេលនេះគឺខ្ញុំមិនបានចេញវីដេអូទេបាទដោយសារចង់ដាច់ពូជបងប្អូនបាទចង់ដាច់ពូជហើយនេះពូជធ្ងន់បងប្អូនពូជធ្ងន់ចង់ដាច់ពូជបងប្អូនសល់តែ3ខាំនេះបងប្អូនខ្ញុំគាត់ចំណាដាក់ទុកបាទពីបងប្អូនសត3ខាំនេះពូជធ្ងន់បងប្អូនបាទ5ត្រង់បង5ត្រង់អស់លីងមកវឹកយើងរញនេះមកវឹករញត្រជាក់ខ្លាំងហ្នឹងបាទត្រជាក់ខ្លាំងយើងមុនខែដូចមុនខែ12បាទហ្នឹងហើយនេះឡើងងាប់អស់លីងហ្មងបងប្អូនបាទងាប់អស់បាទណាឈូលផងមិនផងឥឡូវសក់3ខាំនេះពូជធ្ងន់បងប្អូនហ្នឹងហើយនេះវាចាប់ដើមដាក់ឡាប់កាយបងប្អូនដាក់ឡាប់កាក់ខ្លះហើយបាទហើយប្រហែលជានេះរយៈពេលប្រហែលជា10ថ្ងៃទៀតប្រហែលជាកន្លះខែទៀតអាចដាក់បងប្អូននេះហ្នឹងហើយប្រហែលជាវាយតែ20ថ្ងៃចុះបាទ20ថ្ងៃចុះចាំតំណតំណងមកចង់បានពងពូជអាពូជធ្ងន់គឺបានជូនខ្លះប៉ុន្តែពូជនេះក៏មិនដាក់អស់បងប្អូនដើម្បីប្រកាត់ពូជសិនណាបាទទៅប្រកាត់ពូជសិន5ត្រង់អស់លីងសល់3ខាំទេបងប្អូនបាទហើយនោះត្រង់នោះមួយទៀតត្រង់នេះអានេះពូជប៉ាបាង្កាទេបាទប៉ាបាង្កាតែល្អពូជប៉ាបាង្កានេះច្រើនបាទច្រើនប៉ុន្តែពូជនេះវាអត់សូវបានទងន់បងប្អូនស្រាលអត់សូវបានទងន់ទេហើយពូជរបស់រញអូនខ្ញុំនៅកើតអស់លេងបងប្អូនដាច់ពូជអស់លេងមកវាអស់លទ្ធភាពចិញ្ចឹមព្រោះវាអត់កើតណាបាទអានេះពូជប៉ាបាង្កាបាទប៉ាបាង្កាអានេះច្រើនបងប្អូននេះប្រហែលជាកន្លះគីឡូពងពូជរបស់មួយខ្ញុំបាទប្រហែលជាកន្លះគីឡូពងពូជប៉ុន្តែល្អបងប្អូនល្អនេះល្អណាស់ហើយពូជនេះប្រហែលជា25ថ្ងៃទៀតបានអាចដាក់ពងបានបាទហើយពូជប៉ាបាង្កានេះបានពូជបងប្អូនបាទចង់បានពូជប៉ាបាង្កានេះគឺបានប៉ុន្តែពូជនេះវារៀងស្រាលបន្តិចបាទរៀងស្រាលបន្តិចបានប្រហែលជា8 10ហ្នឹងក្នុង1គីឡូពងពូជ8 10ទៅ20គីឡូប៉ុណ្ណឹងអស់អានេះយើងមើលថែដដល់ណាដែលមានងាប់អីផងប៉ុន្តែខែនេះវាផុតបងប្អូនវាក្តៅល្អណាបាទហើយថ្ងៃ3ខែមេសាឆ្នាំ2026អញ្ចឹងល្អវាកដោវាលេងមានបារម្ភខ្លាចគីឡូវាមានស្ទើរមានភ្លៀងទេអីលើក្តៅល្អអញ្ចឹងកដោវាមានសុខភាពល្អបងប្អូននេះប្រាវនេះបាទបានមើលដឹងនេះប្រាវបាទហើយចំណីក៏ស៊ីខ្លាំងបងប្អូនស៊ីខ្លាំងបាទអញ្ចឹងកាលណាសុខភាពល្អគឺអញ្ចឹងបងប្អូនមកចិត្តប្រាវហ្មងហើយប្រហែលនេះមុនគឺបាក់មកលេងចង់ចាំបងប្អូនទាំងចំទាំងគេគឺលេងចង់ចាំហ្មងខ្លះពីពូជ3ធុង2ធុង3ធុងពលស្លាប់អស់ហ្មងបងប្អូនខ្លះដល់ពេលលោកទៅកាសវាប្រែប្រួលវាទន់តែទន់ជើងស្លាប់អស់ហ្មងបាទនេះបានពូជវិញបាទហើយបើចង់តាក់ទងមកបងប្អូនចាំតាក់ទងតាមខ្ញុំដាក់លេខទូរស័ព្ទខាងក្រោយឲ្យបាទសូមអរគុណ